បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតអឺតាក់ទងជាមួយនឹងការរៀបចំ balance sheet និង income statement តារាងតុល្យការហើយនិងតារាងលទ្ធផលបាទអឺអញ្ចឹងខ្ញុំឧទាហរណ៍ថាយើងមានគណនីច្រើនណាគេឲ្យគណនីមកច្រើនអញ្ចឹងហើយគេសំណូមពរឲ្យយើងរៀបចំ income statement និង balance sheet នឹងបាទតារាងលទ្ធផលហើយនឹងអឺតារាងតុល្យការបាទអញ្ចឹងអឺមុននឹងយើងអាចឈានទៅដល់ការរៀបចំអឺតារាងលទ្ធផលនិងតារាងតុល្យការអញ្ចឹងយើងត្រូវស្គាល់សិនថាតើតារាងលទ្ធផលហើយនិងតារាងតុល្យការហ្នឹងវាមានធាតុអីខ្លះបាទអញ្ចឹងនេះអឺតារាងលទ្ធផល income statement ហ្នឹងវាមានចំណូលហើយនិងចំណាយវាមាន revenue ហើយនិង expense ពេលដល់ balance sheet វាមាន asset ណាទ្រព្យសកម្មមានបំណុល liability ហើយនិង equity បាទមានបំណុលហើយនិងមានទុនអញ្ចឹងយើងត្រូវដឹងថា income statement មាន revenue និង expense មានចំណូលចំណាយពេលដល់ balance sheet មាន asset liability និង equity អញ្ចឹងអ្នកទាំងអស់គ្នាទៅមើលមកនេះធាតុទាំងអស់ហ្នឹងណាអឺអាណាដែលជាចំណូលហើយនឹងចំណាយយើងយកទៅដាក់ក្នុងតារាងលទ្ធផលទៅពេលមួយណាអឺវាជាធាតុណាដែលវាជា asset ហើយនឹង liability នៃ equity យើងយកវាដាក់ក្នុងតារាងតុល្យការចាទៅបាទអញ្ចឹងអឺបើសិនជាយើងចង់រៀបចំតារាងលទ្ធផលឬក៏នឹងតារាងតុល្យការនឹងបានតើអ្នកទាំងអស់គ្នាស្គាល់ថាតើពាក្យវាមួយមួយហ្នឹងហ៎វាស្ថិតក្នុងក្រុមអីក្រុមចំណូលចំណាយអឺក្រុមទ្រព្យបំណុលឬក៏ទុនបាទតើតែយើងដឹងវាសិនបើសិនជាយើងអត់ដឹងធាតុនឹងថាវាចំណាត់ថ្នាក់វាជាអីទេយើងអត់អាចរៀបចំវាបានទេឬក៏យើងរៀបចំវាទៅគឺដឹងខុសបាទអញ្ចឹងអឺខ្ញុំនឹងពន្យល់អ្នកទាំងអស់គ្នាថាតើពាក្យមួយមួយហ្នឹងគេបកប្រែថាម៉េចហើយវាស្ថិតក្នុងក្រុមណាបាទអញ្ចឹងដូចជាកណនី cash cash ហ្នឹងគឺយើងបកថាអឺលុយនិយាយទៅលុយឬក៏សាច់ប្រាក់យើងហ្នឹងបាទអញ្ចឹង cash ហ្នឹងវាអាចមានជា cash on hand វាអាចជា cash in bank បាទឬក៏អាចជា petty cash បាទអញ្ចឹងអានេះយើងនិយាយ cash មួយម៉ាត់គឺយើងនិយាយសរុបអញ្ចឹង cash cash លុយបាទលុយអញ្ចឹងវាទៅក្នុងក្នុងក្រុមទ្រព្យបាទក្រុម asset នេះនេះអញ្ចឹងខ្ញុំដាក់វាចំណាំថាវាជា asset អឺបន្តមកទៀត rent revenue ឬក៏ rent income ហ្នឹងហើយយើងបកខ្មែរថាចំណូលថ្លៃជួលហេឬក៏ចំណូលថ្លៃឈ្នួលវាមិនមែនឈ្នួលទីតាំងឲ្យទៅជួលហើយជួលឡានជួលទីតាំងជួលផ្ទះជួលអីហ្នឹងគឺ rent revenue អញ្ចឹងគេគេដាក់ពាក្យថា revenue អញ្ចឹង revenue វាអឺចំណូលបាទអញ្ចឹងចំណូលខ្ញុំដាក់ហ៎វាស្ថិតក្នុងក្រុម revenue អញ្ចឹងអាពាក្យ revenue ហ្នឹងអេក្រុម revenue ពេលខ្លះគេអាចដាក់ប្រើពាក្យថា revenue នៅពីក្រោយពេលខ្លះគេអាចប្រើពាក្យថា income ណា income នៅពីក្រោយ rent revenue ឬ rent income ហ្នឹងបាទអញ្ចឹងហ្នឹងក្រុមចំណូលបន្តមកទៀត building building ស្ថិតក្នុងក្រុម asset ក្រុមទ្រព្យអី building building អាគារឬក៏ផ្ទះហ្នឹងបាទហេបាទទ្រព្យសកម្មដែលយើងយកវាទៅរកស៊ីប្រចាំថ្ងៃហ្នឹងបាទអញ្ចឹងវាក្នុងក្រុម asset បន្តមកទៀត account payable account payable គឺគឺកណនីអ្នកគ្រប់គងឬក៏ឲ្យតែយើងឃើញពាក្យថា payable នៅពីក្រោយត្រូវចាំឲ្យឃើញពាក្យ payable នៅពីក្រោយគឺយើងជំពាក់គេអញ្ចឹងបើយើងជំពាក់គេអានឹងជាបំណុលនេះជាបំណុលរបស់យើងណាអញ្ចឹងឲ្យទៅពាក្យ payable payable ហ្នឹងគឺយើងជំពាក់គេអញ្ចឹងវាធ្វើក្រុមបំណុល liability ហើយខ្ញុំចង់បញ្ជាក់មួយទៀតពេលខ្ញុំពន្យល់នេះខ្ញុំខ្ញុំខ្ញុំដាក់ asset ដាក់ revenue នៅពីមុខប៉ុន្តែបើសិនជាលំហាត់គេឲ្យយើងធ្វើជាក់ស្ដែងនោះយើងមិនចាំបាច់អេគូសចំណាំឬក៏សេដូចខ្ញុំអញ្ចឹងទេអានេះគ្រាន់តែពិធីនឹងការពន្យល់របស់ខ្ញុំដើម្បីឲ្យអ្នកទាំងអស់នេះងាយយល់បាទងាយចំណាំដើម្បីយើងដឹងថាមួយមួយក្រុមអីក្រុមអីស្រួលខ្ញុំចាប់យកទៅដាក់ចូលក្នុងរបាយការណ៍ income statement និង balance sheet ដែលខ្ញុំបង្ហាញពីមុនមកមើលបាទ បន្ទាប់មកទៀតអឺ salary expense ចំណាយប្រាក់ខែបុគ្គលិកឬក៏ចំណាយប្រាក់ខែបាទអញ្ចឹងហេ expense គេ expense នៅពីក្រោយចំណាយអញ្ចឹងខ្ញុំដាក់មកក្រុមចំណាយបាទបន្តមកទៀត account receivable ហេ account receivable វាផ្ទុយពី account payable account payable គណនីអ្នកផ្គត់ផ្គង់ពេលដល់ account receivable គណនីអតិថិជនអញ្ចឹងបើ account payable យើងជាពាក់គេពេលដល់ account receivable គេជាពាក់យើងណាអញ្ចឹងត្រូវចាំបើសិនជាយើងជាពាក់គេបំណុលប៉ុន្តែបើគេជាពាក់យើងវាស្ថិតក្នុងក្រុម asset បាទគឺចាំអញ្ចឹងហ្មងឲ្យទៅពាក្យ receivable receivable ហ្នឹងគឺគេជាពាក់យើងហ៎ប៉ុន្តែបើ payable payable យើងជាពាក់គេអញ្ចឹងបើ receivable account receivable គណនីអតិថិជនឬក៏អតិថិជនជាពាក់យើងបាទតាក់ទងជាមួយនឹងការលក់ទំនិញឬសេវាហ្នឹងបាទអញ្ចឹងយើងអេស្ថិតក្នុងក្រុម classify វាចំណាត់ថ្នាក់វាជាក្រុម asset ហ៎បាទទៅចាំអញ្ចឹង receivable គេជាពាក់យើង account payable យើងជាពាក់គេបាទបើគេជាពាក់យើង asset បើយើងជាពាក់គេបំណុលបាទទៅចាំអញ្ចឹងមកតមកទៀត vehicle យានជំនិះនិយាយចំឡានអីហ្នឹងបាទឬក៏សម្ភារៈដឹកជញ្ជូនបាទសម្ភារៈដឹកនាំអញ្ចឹងវាជា asset ណាយើងអាចយកវាទៅរកស៊ីរាល់ថ្ងៃហ្នឹងបាទទ្រព្យសកម្មតមកទៀត LOLO LOLO មកពាក្យពេញវាហ្នឹងគឺ lift on lift off បាទលើកដាក់លីសែងចំណាយលើកដាក់លីសែងអញ្ចឹងវាទៅក្រុមចំណាយ expense បាទ THC THC មកពាក្យពេញវា Terminal Handling Charge បាទចំណាយចំណតផែបាទពេលខ្លះយើងដឹកជញ្ជូនទំនិញមកតាមផ្លូវទឹកអញ្ចឹងទៅយើងជួលផែគេដើម្បីលើកដាក់ទំនិញយើងអស់លុយបាទចា៎នេះវាជាចំណាយចំណាយចំណតផែ THC imported tax ពន្ធនាំចូលបាទចំណាយពន្ធនាំចូលយើងបង់យើងបង់ពន្ធនាំចូលបាទអញ្ចឹងក៏វាជាចំណាយដែរបាទអញ្ចឹងមុនដូចខ្ញុំនិយាយដែរដែរអញ្ចឹងអានេះតាមពិតយើងអត់ត្រូវដាក់ទេពីមុខដែរប៉ុន្តែនេះការបញ្យល់របស់ខ្ញុំដើម្បីអ្នកទាំងនេះចំណាំបាទបន្តមកទៀត unearned transport unearned transport មានន័យថាចំណូលកក់មុនឬក៏កក់គេកក់លុយយើងមុនអាថ្លៃដឹកជញ្ជូនណាបាទអញ្ចឹងអានេះគេយកមកលុយមកកក់ឲ្យយើងអញ្ចឹងកាលណាគេយកលុយមកកក់ឲ្យយើងយើងយកលុយគេប៉ុន្តែយើងមិនទាន់ឲ្យសេវាឬក៏យើងមិនទាន់ពេញសេវាគេទេអញ្ចឹងវាជាបំណុលបើថាយើងយកលុយគេប៉ុន្តែយើងអត់ទាន់ពេញសេវាគេទេបើថាយើងជំពាក់គេអាហ្នឹងបាទអញ្ចឹងវាជាបំណុលរបស់យើងជាវាធ្វើក្រុម liability បាទ liability បំណុលតមកទៀត utility expense ចំណាយទឹកភ្លើងណាហេចំណាយអញ្ចឹងក្រុមចំណាយបាទអញ្ចឹងវាអត់សូវពិបាកអីហ្មងទេយើងត្រូវចាំបើសិនជាចំណូលយើងមើលពាក្យ revenue ពីក្រោយ income ពីក្រោយឬក៏ fee earn ពីក្រោយហ្នឹងចំណូលបើបំណុល payable ហ្នឹងហ្មង expense expense ពីក្រោយគេប៉ុន្តែ asset វាអាចយើងមើលទៅយើងមើលឃើញចាប់បានយើងយកវារកទៅរកស៊ីរាល់ថ្ងៃហ្នឹង cash ដូចជាលុយដូចជាអាគារប៉ុន្តែលើកលែង account ដូចពាក្យ receivable ពីក្រោយហ្នឹងគឺយើងមើលអត់ឃើញគេពាក្យយើងប៉ុន្តែយើងត្រូវចាំឲ្យតែពាក្យ receivable ពីក្រោយគឺយើងដឹងតែក្រុម asset ត្រូវចាំអញ្ចឹងហ្មងក្រុមទ្រព្យសកម្មបាទដល់នេះអញ្ចឹង salary payable ហើយ payable ពីក្រោយ payable ពីក្រោយថាយើងជំពាក់គេអញ្ចឹងក្រុមបំណុល salary payable ជំពាក់ប្រាក់ខែបាទអឺ advertising expense ចំណាយផ្សាយពាណិជ្ជកម្មចំណាយផ្សាយពាណិជ្ជកម្មណាអញ្ចឹងចំណាយធ្វើក្រុម expense បាទ capital capital ទុនបាទទុនគឺក្រុម equity បាទ owner draw ថៅកែដកទុនអាទុនក៏ equity ថៅកែដកទុនក៏ទុនក្រុម equity ក៏យើងចំណាំថាអឺ owner draw នេះថៅកែដកទុនកាលណាថៅកែដកទុនវាធ្វើឲ្យទុនថយបើទុនថយចឹងពេលយើងតម្លើងនៅក្នុងរបាយការណ៍ក្នុង balance sheet ណាគឺយើង complete ត្រូវដាក់វាសញ្ញាដកព្រោះវាធ្វើឲ្យទុនថយបាទ complete ឡើយហ្នឹងអឺតមកទៀត equipment បាទពាក្យ equipment នេះយើងនិយាយខ្លីយើងបកថាសម្ភារៈសម្ភារៈប្រើប្រាស់បាទមានដូចជាកុំព្យូទ័រម៉ាស៊ីន print ម៉ាស៊ីន photocopy ហ្នឹងបាទឬក៏បើយើងតាក់ពីអ្នកខ្លះគេពេលខ្លះគេអាចប្រើពាក្យនៅក្នុង office អញ្ចឹងគេប្រើពាក្យ office equipment ហ្នឹងសម្ភារៈ ឧបករណ៍ការិយាល័យអញ្ចឹងទៅដូចខ្ញុំនិយាយមានម៉ាស៊ីន print ម៉ាស៊ីន photo copy អីហ្នឹងបាទទូរស័ព្ទលើតុអីហ្នឹងបាទហ្នឹងវាចូលក្នុង equipment ហ្នឹងណាបាទអញ្ចឹងអាហ្នឹងយើងយកវាទៅរកស៊ីប្រចាំថ្ងៃដើម្បីបម្រើការប្រចាំថ្ងៃនៅក្នុងក្រុមហ៊ុនណាបាទអញ្ចឹងវាជាទ្រព្យសកម្មបាទ asset commission fee earn ហ៎នេះចំណូលនេះមានពាក្យ fee earn revenue income ហ្នឹងនឹងចំណូលហ៎ធ្វើក្រុម revenue commission fee earn ហ្នឹងយើងបកខ្មែរថាចំណូលកម្រៃជើងសារបាទចំណូលចំណូលកម្រៃជើងសារបាទ advertising fee earn ចំណូលផ្សាយពាណិជ្ជកម្មហ៎ revenue ដែរ land បាទ land ដីបាទដីបាទអញ្ចឹងក្រុម asset fuel expense ហ៎គេមានពាក្យ expense នៅពីក្រោយអញ្ចឹងយើងដាក់ក្រុម expense ហេចំណាយប្រេងឥន្ធនៈបាទ fuel expense rent receivable មានន័យថាគេជំពាក់យើងថ្លៃជួលបាទហេ receivable receivable យើងអេគេជំពាក់យើងបើ payable អាហ្នឹងយើងជំពាក់គេប៉ុន្តែបើ receivable គេជំពាក់យើងគឺ asset ទៅចាំខ្ញុំនិយាយបញ្ជាក់តែតែយើងជំពាក់គេ liability ប៉ុន្តែបើគេជំពាក់យើងអាហ្នឹង asset ហេបើយើងជំពាក់គេត្រូវមានពាក្យនេះ payable នៅពីក្រោយ payable ពីក្រោយបានថាយើងជំពាក់គេប៉ុន្តែបើ receivable នៅពីក្រោយអញ្ចឹងអាហ្នឹងគេជំពាក់យើងបាទអញ្ចឹងអានេះមិនដែរមិនដែរខ្ញុំបញ្ជាក់ដែរដែរខ្លាចអ្នកទាំងអស់នេះច្រឡំតមកទៀត transport fee earn ណាគេពាក្យ fee earn ចំណូលលើការដឹកជញ្ជូន transport fee earn ហេចំណូលលើការដឹកជញ្ជូនអញ្ចឹងចំណូលចំណូលក្រុម revenue ហេអញ្ចឹងខ្ញុំបញ្ជាក់ភាសាទៀតមិនបានខ្ញុំដាក់នៅពីមុខ classify វាហេបញ្ជាក់ហើយចំណាត់ថ្នាក់វាអ្នកទាំងអស់គ្នាមើលដោយសារដោយសារយើងដឹងថាមួយណាក្រុមអីមួយណាក្រុមអីយើងចាប់វាចូលទៅក្នុងតារាងលទ្ធផលនិងតារាងតុល្យការតារាងលទ្ធផលមានចំណូលចំណាយតារាងតុល្យការមាន asset liability និង equity អញ្ចឹងយើងដឹងធាតុវាអស់ហើយយើងចាប់វាដាក់ចូលយកហ្មងបាទតមកទៀត accumulated depreciation of vehicle រំលោះអានេះកណនីរំលោះទៅលើអឺទៅលើឡានអញ្ចឹងជាទូទៅឡានកាលណាយើងទិញវាមកគឺចំណាយដល់យើងទិញវា1000ជាងយើងទិញវា1000យើងទិញមកភ្លាមយើងមិនតន់ដាក់វាជាចំណាយទេយើងដាក់វាជាទ្រព្យសិនជា asset សិនចុះកាលណាយើងយកឡានហ្នឹងយកទៅប្រើយកទៅជិះយកទៅប្រើប្រាស់ក្នុងក្រុមហ៊ុនអញ្ចឹងឡានយើងវាមានភាពសឹករិចរិលពីចាស់ពីថ្មីទៅចាស់អញ្ចឹងអាភាពសឹករិចរិលហ្នឹងគឺគេគេគិតវាកាត់វាធ្វើរំលោះហើយចាធ្វើរំលោះវាកាត់វាម្ដងតិចម្ដងតិចហ្នឹងគេប្រើពាក្យថា accumulated depreciation អស់អស់អីរំលោះទៅលើឡានអស់ vehicle ទៅរំលោះលើម៉ាស៊ីនអស់ម៉ាស៊ីនអញ្ចឹងទៅបាទអញ្ចឹងអាហ្នឹងគឺជាការកាត់បន្ថយនៃទ្រព្យធ្វើឲ្យទ្រព្យថយធ្វើឲ្យទុនថយអញ្ចឹងវាទៅនឹងក្រុម asset ដែរប៉ុន្តែពេលយើងចូលវាដាក់ក្នុង balance sheet អ្នកទាំងនេះ complete រឿងពាក្យថា accumulated depreciation ហ្នឹង complete ដាក់សញ្ញាដកផងបាទអញ្ចឹងកន្លែងចំណាំគឺកណនី accumulated depreciation នឹងមួយហើយនឹង owner draw ឬក៏ withdrawal ហ្នឹងបាទគឺត្រូវដាក់សញ្ញាដកដាច់ខាតតមកទៀត interest income ចំណូលការប្រាក់អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងតកតងចំណូលហេចំណូលគឺអ្នកនរគ្នាងាយទេឲ្យតែមានពាក្យ receivable នៅពីក្រោយមានពាក្យ revenue នៅពីក្រោយ fee earn នៅក្រោយ income នៅពីក្រោយហ្នឹងក្រុមចំណូលក្រុម revenue ហេចំណូលការប្រាក់ advertising payable បាទជំពាក់ថ្លៃផ្សាយពាណិជ្ជកម្មណាន័យថាយើងជំពាក់ផ្សាយពាណិជ្ជកម្មគេគេផ្សាយពាណិជ្ជកម្មឲ្យយើងតែយើងអត់ទាន់បង់លុយគេអញ្ចឹងណាបងប្អូនបាទអញ្ចឹងជំពាក់យើងជំពាក់គេអាហ្នឹងវាជាក្រុមបំណុលហើយខ្ញុំបញ្ជាក់មួយទៀតអឺកណនីទាំងអស់នេះនេះគ្រាន់តែខ្ញុំដាក់យកដាក់យកទេខ្ញុំអត់មានបានគិតច្រើនទីហោដូចយើងរកស៊ីខាងផ្សាយពាណិជ្ជកម្មហើយយើងទៅជំពាក់ថ្លៃផ្សាយពាណិជ្ជកម្មគេអញ្ចឹងណាបាទអឺកន្លែងហ្នឹងខ្ញុំអត់ចង់បញ្ជាក់ដល់អញ្ចឹងទៀតទេគាត់ខ្ញុំចង់ដាក់កណនីនេះកណនីនោះឲ្យច្រើនដើម្បីឲ្យអ្នកទាំងគ្នាស្គាល់ថាកណនីហ្នឹងក្នុងក្រុមអីបកប្រែវាថាម៉េចថាម៉េចអញ្ចឹងណាបាទតមកទៀតអឺ furniture គ្រឿងសង្ហារឹមតុកទូអីហ្នឹងបាទសាឡុងអីហ្នឹងបាទអញ្ចឹងវាធ្វើក្រុម asset បាទអញ្ចឹង asset វាស្រួលចាំហ៎ស្រួលចាំតមិនយើងគិតថាកណនីហ្នឹងគ្រឿងសង្ហារឹមមើលឃើញអត់ចាប់បានអត់អាចយកទៅរកស៊ីប្រចាំថ្ងៃបានអត់ បើបានអាហ្នឹង asset បាទហើយនឹងមួយទៀតគេជំពាក់យើងអាហ្នឹងក៏ asset ដែរបាទត្រូវចាំអញ្ចឹងស្រួលចាំទេបាទតមកទៀត prepaid rent មានថាបង់កក់ថ្លៃជួលមានថាយើងយកលុយទៅកក់ឲ្យគេអញ្ចឹងវាមានពីរវាមាន unearned rent និង prepaid rent។ Prepaid rent យើងកក់ឲ្យគេពេលដល់ unearned rent គេកក់មកឲ្យយើងអញ្ចឹងអាពីរហ្នឹងប្រជ្រះគ្នាអេអាមួយយើងកក់ទៅគេអាមួយគេកក់មកយើងអាពាក្យ prepaid rent នេះយើងយកលុយទៅកក់ឲ្យគេពេលដល់ unearned rent នេះមានថាគេយកលុយមកកក់ឲ្យយើងហេចឹងខ្ញុំដាក់វានៅចិត្តគ្នាដើម្បីអេស្រួលបញ្យល់ឡើយហ្នឹងបាទដើម្បីឲ្យអ្នកទាំងគ្នាចាប់អារម្មណ៍ឡើយហ្នឹងត្រូវចាំពាក្យថា prepaid យើងកក់ឲ្យគេពេលដល់ unearned គេកក់មកឲ្យយើងអញ្ចឹងពាក្យថា prepaid យើងយកលុយទៅកក់ឲ្យគេអញ្ចឹងលុយហ្នឹងពេលណាយើងយកលុយទៅកក់ឲ្យគេមិនតែគេអត់ទាន់បំពេញសេវាយើងទេឬក៏យើងមិនទាន់ទទួលសេវាពីគេទេអញ្ចឹងលុយហ្នឹងនៅលុយរបស់យើងដែរទេអញ្ចឹងវាជាទ្រព្យរបស់យើងប៉ុន្តែបើសិនជាគេយកលុយមកកក់ឲ្យយើងមានថាយើងយកលុយគេហើយប៉ុន្តែយើងអត់ទាន់ឲ្យសេវាគេទេអញ្ចឹងមានថាយើងជំពាក់សេវាគេហើយអញ្ចឹងវាជាបំណុល liability អញ្ចឹងត្រូវចាំឡើយហ្នឹងបាទយើងមើលខ្ញុំបញ្ជាឲ្យបញ្ជាក់ទៀតឡើយហ្នឹងមិញណាបាទបើស្ដាប់អត់ទាន់សារទៅក្រោយហើយស្ដាប់ភាសាទៀតមកគេយើងកក់ឲ្យគេ asset បើគេកក់មកឲ្យយើងជាបំណុលយើងមានថាយើងយកលុយគេមកហើយហើយយើងអត់ទាន់បំពេញសេវាគេទេបើក្នុងករណីយើងធ្វើបាត់លុយគេយើងត្រូវសងគេហ្នឹងជាបំណុលបាទ liability អ interest payable មានន័យថាជំពាក់ថ្លៃការប្រាក់មានន័យថាយើងជំពាក់គេថ្លៃការប្រាក់ឯងមានពាក្យ payable នៅពីក្រោយអញ្ចឹងវាជា liability។ Phone, fax and email អាហ្នឹងចំណាយទូរស័ព្ទទូរសារហ្នឹងបាទចំណាយថ្លៃទូរស័ព្ទទូរសារអញ្ចឹងចំណាយវាទៅក្រុម expense បាទអញ្ចឹងអឺចំពោះក្នុងគណនីវាមិនមែនមានតែគណនីប៉ុណ្្នឹងអស់ទេអត់ទេវាមានច្រើនជាងហ្នឹងគ្រាន់នេះខ្ញុំលើកហេត្រួសត្រួសកាត់កាត់មកហេដើម្បីធ្វើជាលំហាត់ទេតាមពិតវាមានច្រើនជាងហ្នឹងណាអញ្ចឹងក្នុងលំហាត់នេះខ្ញុំលើកយកមកមួយចំនួនខ្ញុំបកប្រែឲ្យហើយខ្ញុំ classify ហេខ្ញុំចំណាត់ថ្នាក់វាថាវាក្រុមអីក្រុមអីចឹងហើយខ្ញុំចាប់វាអាណាក្រុម asset ក្រុម liability ហើយក្រុម equity ខ្ញុំដាក់ក្នុងតារាងតុល្យការទៅហេអាណាវាជា revenue ហើយនឹង expense ហេពួក expense ហ្នឹងគឺខ្ញុំដាក់វាចូលក្នុងតារាងលទ្ធផលទៅបាទ income statement។ អញ្ចឹងឥឡូវខ្ញុំចំណាត់ថ្នាក់វារួចហើយហេខ្ញុំចឹងខ្ញុំចាប់យកពពួកនឹងទាំងអស់នឹងមកហើយយកវាទៅយកវាទៅហេរៀបចំនៅក្នុងតារាងលទ្ធផលហើយនឹងតារាងតុល្យការហ្នឹងណាបាទអញ្ចឹងនេះខ្ញុំយកមកណាហេអញ្ចឹងតាក់ទងជាមួយនឹងចំណូលមិញចំណូលមិញមានប៉ុន្មានមិញណានេះខ្ញុំរាប់ចំណូលមិញអេ revenue មួយនេះនៅខាងនេះអត់មានទៀតទេ2 3 4 5ជាងយកមកដាក់នេះក្រុមនេះអឺ income statement ដែលមាន5មិញ1 2 3 4 5ធ្វើក្រុម revenue អបន្តមកទៀតចំណាយចំណាយមាននេះខ្លះមានប៉ុន្មាន1 2 3 4 5 6 7 8ជាងយកមកដាក់ណាក្រុមក្រុមចំណាយទី2ក្រុមចំណាយជាងដាក់មកក្រុមចំណាយនេះនេះទាំងអស់នេះ1 2 3 4 5 6 7 8ហ្នឹងបាទទីខ្ញុំដាក់ក្រុមចំណាយហើយខ្ញុំ total វាមកបាទខ្ញុំបូកបញ្ចូលគ្នានេះ8000អញ្ចឹងមកនេះបូកបញ្ចូលគ្នាមកអញ្ចឹងកាលណាយើងយកចំណូលហើយ total ចំណូលដក total ចំណាយយើងនឹងឃើញចំណេញឬខាតទេ net income ចំណេញហេអឺ110,000ដកនឹង8000ជាងយើងឃើញចំណេញ net income 102,000បាទបន្តមកទៀតឥឡូវយើងមើលក្រុម asset ម្ដង balance sheet វាមាន asset, liability និង equity អញ្ចឹងយើងមើលមកណាក្រុម asset យើងមិញមានអីខ្លះនេះ asset 1 2 3 4 5 6 7 8 9អញ្ចឹងប៉ុន្តែត្រូវចាំនេះឥឡូវនេះខ្ញុំប្រាប់ហ្នឹងមិញវាជា asset តែ asset សញ្ញាដកព្រោះវាធ្វើរំលោះវាទៅបន្ថយណា vehicle នេះថយអញ្ចឹងកន្លែងហ្នឹងត្រូវតែដាក់សញ្ញាដកហើយហ្នឹងពាក្យ accumulate ហ្នឹងត្រូវចាំ note ចំណាំឡើយហ្នឹងបាទអញ្ចឹងយកមកនេះក្រុម asset ទាំងអស់ខ្ញុំយកមកដាក់ហើយនេះដាក់នៅកន្លែងក្រុម asset ដាក់ទាំងអស់នេះរៀបរាប់មកហ្នឹង បាទហេខ្ញុំដាក់ accumulate ដាក់ដកហើយយើងចង់ដាក់ណាលើណាអឺក្រោមក៏បានដែរប៉ុន្តែជាទូទៅគេដាក់ណាដែលរយៈពេលខ្លីដាក់នៅលើទៅរយៈពេលវែងដាក់ក្រោមប៉ុន្តែអានេះបើយើងចង់ដាក់អញ្ចឹងក៏បានដែរបាទតែចិត្តអត់អីអត់មានខុសអីតមកទៀតអឺព្រោះថាអានេះមេរៀននេះវានៅធ្វើនេះវាលក្ខណៈជា basic បើយើងរៀនទៅមុខទៀតគេត្រូវមើលតើតើណាវារយៈពេលខ្លីខ្លះត្រូវដាក់លើណារយៈពេលវែងខ្លះត្រូវដាក់ក្រោមគេរៀបមិនករណសិទ្ធណាន់ករណសិទ្ធអីចឹងតទៅទៀតណាប៉ុន្តែនេះលក្ខណៈយើងធ្វើ basic ទេអញ្ចឹងគេអត់កាន់ទេឡើយហ្នឹងបាទអញ្ចឹងតមកទៀត liability liability នេះមាន1បំណុលបាទ1 2 3 4 5 6ជាងយកមកដាក់មកនេះ6គណនីបាទបាទនេះ total បាទ6គណនីហេ1 2 3 4 5 6ហេខ្ញុំ total ទៀត total liability បូកចូលនេះទៅបាទតមកទៀត equity equity យើងមិញដូចមានតែ2ឯងបាទនេះមាន capital ឬក៏ owner capital និង owner draw ហ្នឹងបាទកែដាក់ទុននៅនឹងកែដកទុនហ្នឹងប៉ុន្តែ owner draw ធ្វើកែដកទុននឹងធ្វើឲ្យទុនថយអញ្ចឹងកន្លែងហ្នឹងត្រូវដាក់ដកដែរ complete បាទអញ្ចឹងយើងយកមកនេះក្រុម equity អញ្ចឹងដាក់មកនេះ capital 1លាន owner draw ហ៎តកែដកទុនទុនថយអញ្ចឹងដកអញ្ចឹង1លានដកនឹង1000មកនេះហ៎បន្តមកទៀតកន្លែងនេះ net income នេះ net income នេះយើងត្រូវចាំថាយើងតម្លើង income statement មានចំណូលមានចំណាយជាងថាយើងរកស៊ីចំណេញអញ្ចឹងជាទូទៅការរកស៊ីបើសិនជាយើងរកស៊ីចំណេញធ្វើឲ្យទុនកើនបើរកស៊ីខាតធ្វើឲ្យទុនថយអញ្ចឹងបើសិនជារកនេះយើងរកស៊ីចំណេញអញ្ចឹងយើងត្រូវទៅបូកចូលកន្លែងទុនយក net income ទៅបូកចូលកន្លែងទុននេះហេអញ្ចឹង100 2000យើងយក net income យកមកដាក់ហ្នឹងហេអញ្ចឹងអ្នកនរគ្នាប្រយ័ត្នទៅយើងប្រឡងអីមួយមួយពាក្យច្រើនណាគឺគេតែងតែចេញមកអាអា income statement និង balance sheet គេឲ្យគេឲ្យយើងធ្វើមកវាច្រើនប្រឡងអីមួយមួយចូលស្ថាប័នរដ្ឋឬក៏ឯកជនឬក៏ធនាគារវាច្រើនណាអាលំហាត់ហ្នឹងគឺពេញនិយមហ្មងអញ្ចឹងពេលគេឲ្យយើងរៀបចំប្រយ័ត្នយក asset ហើយនឹង liability equity យ៉ាអត់ស្មើគ្នាអត់ស្មើដោយសារតែ net income ហ្នឹងប្រយ័ត្នអត់យកមកដាក់អាហ្នឹងខុសបាទអញ្ចឹងពេលរកស៊ីចំណេញធ្វើឲ្យទុនកើនយើងយក net income ដាក់សញ្ញាវិជ្ជមានបើសិនជាកន្លែងនេះសញ្ញាដកអានេះត្រូវដាក់ដកដែរបើកន្លែងនេះដកមានន័យថាស៊ីខាតអញ្ចឹងធ្វើឲ្យទុនខាតចឹងកន្លែងនេះដាក់ដកដែរកុំភ្លេចបាទអញ្ចឹងខ្ញុំ total វាមកនេះអញ្ចឹងឃើញ1លាន101ចឹងយើងចង់ដឹងតើយើងធ្វើត្រូវខុសអញ្ចឹងនេះគេយកហើយសម័យការកណនី asset ស្មើនឹង liability បូកនៃ equity អញ្ចឹង asset មក asset 1លាន107ពេលដល់ liability ហ្មង6000បូកនឹង1លាន101 1លាន101បូកនឹង6000យើងឃើញ1លាន107នេះហ៎អញ្ចឹងគេយកអា liability នៃអាទី2បូកនឹងអាទី3នេះឃើញអាទី1នេះអាទី1នេះ total វា1លាន107ពេលអានេះទី2បូកទី3ហ៎6000បូកនឹង1លាន101ចឹងវាឃើញ1លាន107ហ្នឹងអញ្ចឹងវាស្មើគ្នាអញ្ចឹងមិនយើងធ្វើត្រូវហើយចុះក្នុងករណីយើងធ្វើចុះធ្វើឡើងអត់ត្រូវមានថាយើងខុសកន្លែងណាមួយអញ្ចឹងយើងអាចបូកវាតម្លាក់វាឡើងវិញមកបូកដកវាមកទៀងទាត់វាឡើងវិញបាទអញ្ចឹងអឺខ្ញុំនិយាយឡើងវិញតកតងជាមួយនឹងយើងរៀបចំ income statement និង balance income statement និង balance sheet ហ្នឹងគឺសំខាន់បំផុតបើយើងចង់រៀបចំត្រូវហ្នឹងតើតើអ្នកទាំងអស់គ្នាដឹងឬក៏ស្គាល់ស្គាល់ថាធាតុមួយមួយហ្នឹងវាធ្វើក្រុមអីពេលខ្លះយើងអត់ចេះបកប្រែទេប៉ុន្តែយើងដឹងថាអាមួយហ្នឹងឬក៏ធាតុហ្នឹងវាស្ថិតនឹងក្រុមអីយើងដឹងព្រោះយើងចំណាំដូចខ្ញុំនិយាយថា revenue នៅពីក្រោយ income ពីក្រោយ fee earn ពីក្រោយចំណូល liability payable នៅពីក្រោយហេអឺអីទៀតអឺ expense expense អត់បាក់ចំណាំ expense នៅពីក្រោយអញ្ចឹងទៅបាទអឺ asset យើងមើលអឺរបស់របរហ្នឹងយើងមើលឃើញចាប់បានហើយយើងយកវាទៅរកស៊ីរាល់ថ្ងៃអាហ្នឹងទ្រព្យសកម្មវាជា asset ហេវាងាយពេលខ្លះយើងអត់ចេះបកប្រែទេប៉ុន្តែយើងដឹងថាអាហ្នឹងវាធ្វើក្រុមអីក្រុមអីយើង classify វាត្រូវ យើងចាប់វាយកទៅដាក់ទៅក្នុង balance sheet income statement ត្រូវត្រូវដែរបាទពេលខ្លះវាអាចអញ្ចឹងដែរបាទបាទថាបើសិនជាយើងដឹងការបកប្រែវាទៀតអានឹងកាន់តែល្អណាបាទ OK អញ្ចឹងអឺរបៀបរៀបចំ income statement និង balance sheet ហ្នឹងគឺមានតែប៉ុណ្្នឹងទេបាទវាមិនពិបាកហ្មងទេសំខាន់ឲ្យយើងស្គាល់កណនីវាធ្វើក្រុមអីក្រុមអីយើងចាប់ដាក់អញ្ចឹងហ្មងបាទ OK អញ្ចឹងអឺចំពោះវីដេអូហ្នឹងគឺអត់អស់ហើយបាទមានតែប៉ុណ្្នឹងហើយហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment ឬក៏ chat សួរខ្ញុំបានបាទអរគុណ។